លូវការទីបំផុត Manchester United បានប្រកាសតែងតាំងម្នាក់នេះជាអ្នកចាត់ការក្រុមហើយក្លឹប Manchester United បានប្រកាសជ្រើសរើសការអំពីការតែងតាំងលោក Erik ten Hag ជាអ្នកចាត់ការក្រុមចាប់ពីរដូវកាលក្រោយតទៅជាការប៉ុណ្ណាលោក Ten Hag ដែលមានវ័យ52ឆ្នាំគឺជាគ្រូបង្វឹកដែលជោគជ័យនៅទទួលបានភិលបិលល្បាញបំផុតពីដែលលោកកំពុងដឹកនាំអអាសាក់ពីឆ្នាំ2017រហូតដល់បច្ចុប្បន្នលោកបានរួមចំណាយជួយក្រុមឈ្នះពានរង្វាន់លីកកម្ពុជា Holland ពីដង KNVB Cup ពីដងនិងចបានក្រាបសៀលម្ដងផងដែរ លោក Ten Hag បាននិយាយថាវាជាកិត្តិយសដ៏អស្ចារ្យដែលត្រូវបានតែងតាំងជាអ្នកគ្រប់គ្រងទូទៅរបស់ Manchester United ហើយខ្ញុំពិតជារំភើបព្រោះយ៉ាងខ្លាំងចំពោះការប្រកួតប្រជែងដែលពេលខាងមុខខ្ញុំដឹងពីប្រវត្តិនៃក្លឹបដ៏អស្ចារ្យនេះនិងចំណងចំណុចរបស់អ្នកគ្រប់គ្រងហើយខ្ញុំនៅប្តេជ្ញាចិត្តក្នុងការអភិវឌ្ឍក្រុមដើមដែលមានសមត្ថភាពក្នុងការបដណ្ដប់នៅពីជោគជ័យដែលពួកគេសមនឹងទទួលបាន។ એમ મેન્ટેન Smith Rowe និង Saka ចាប់ដឹកនេះតាមតង់កំណត់ត្រារ៉ូដូនិង Rooney ។ ក្លឹបអាសណាល់បានជੁញដេញកម្រិតផល4.2ទៅលើឆែលស៊ីកັບពេលថ្មីថ្មីនេះហើយក្រៅពីយកបាក់ពីបញ្ទូក៏ការមានកំណត់ត្រាគួរចាប់អារម្មណ៍មួយចំនួនផងដែរទាំងសម្រាប់ក្លឹបផ្ទាល់ក៏ដូចជាកីឡាករជាសេចក្តីដូចជាអ្នករោគបានគ្រប់បានកីឡាករអេមីលសមីតរ៉ននិងបូកយូសាកាប្រគេបាក់ខ្លះដូចជាដៃគូដំបងដែលអាចរោគគ្រប់បាល់ទី10ព្រមគ្នានៃ Premier League ក្នុងទឹកដី Stamford Bridge Nico Khat ធ្លាប់បានតាំងពីចំណុន Veroni និង Cristiano Ronaldo បាននិយាយត代គូកីឡាកោអាយុក្រ21ឆ្នាំកាត់ឡើងលើកចុងក្រោយរដូវកាល2006 2007គ្រាពួកគេជួយជើងឲ្យក្លឹប Manchester United ក្រោមការដឹកនាំរបស់លោក Sir Alex Ferguson រំលឹកថានៅ Premier League រដូវកាល2021 2022សម្រាប់ Smith Rowe បង្ហាញខ្លួន28ប្រកួតរកបាន10គ្រាប់និង assist 2លើកសម្រាប់ Pedesaga បង្ហាញខ្លួន32ប្រកួតរកបាន10គ្រាប់និង assist 5លើក បច្ចុប្បន្នអាសេណាល់មាន57ពិន្ទុសម្បន្ទរក្រុមតូតំហុសពឺកណៈប្រកួតបន្ទប់កំណត់ត្រាជួបទទល់ជាមួយម៉ែនយូដឹកនាំដោយការប្រជាប្រកួតជាថ្មីក្នុងវគ្គជម្រុះ World Cup រវាងប្រេស៊ីលនិងអាសង់ទីនដែលត្រូវបានលើកពេល ការប្រកួតវគ្គជម្រុះ FIFA World Cup រវាងប្រេស៊ីលនិងអសង្គមទីនដែលត្រូវបានលឹកពេលកັບពីពេលកន្លងមកពេលនេះអាចនឹងត្រូវបានរៀបចំការប្រកួតនៅប្រទេសអូស្ត្រាលីនៅថ្ងៃទី11ខែមិថុនាខាងមុខការប្រកួតនេះទំនងឡើយត្រូវបានធ្វើនៅខែកញ្ញាប៉ុន្តែត្រូវបានផ្អាកនៅពេលដែលអាជ្ញាធរសុខាភិបាលរបស់ប្រេស៊ីលបានណែនកីឡាករអសង្គមទីនដែលលេងនៅ Premier League ៤រូបចេញពីទីលានតាមគោលការណ៍របស់ប្រេស៊ីលសម្រាប់ការបំកាការីរិដានៃ COVID-19 បានចែងថាអនុឡាដែលធ្វើដំណើរមកប្រទេសនេះពីចក្រភពអង់គ្លេស ត្រដេធ្វើចតលិស័ក14ថ្ងៃកីឡាករសងទៀន4រូបនោះមានដូចជា Emiliano Buendia, Emiliano Martinez របស់ Sampdoria, Giovani Lo Celso និង Christian Romero របស់ Spurs ត្រូវបានរបឃើញថាមិនបានគោរពតាមការដែលកំណត់ឡើងដែលពួកគេមិនបានធ្វើចតលិស័កគ្រប់ពីសប្តាហ៍នោះទេហើយពេលនេះទាំងក្រុមចម្រុះជាអាសងទីនៅប្រេស៊ីលចង់ឲ្យមានការប្រកួតថ្មីប៉ុន្តែរងចាំការសម្រេចរបស់ FIFA ជាមួយសិនថានត្រូវគិតគូរបែបណាចំពោះការប្រកួតនេះអូឲ្យគោរព Ronaldo ស្រាប់តែផ្ញាពីាកទាំងនេះទៅកាន់អ្នកគមទ ્રોલ Liverpool ក្លឹបក្រហមមេនឆេស្ទើរយូណៃតេតបានអាចយកឈ្នះទៅលើក្លឹបអាចាដីលីវើពូលបានទេកាលពីថ្ងៃមុនហើយបានជាចាញ់ក្រុមបាត់តផោលសងតរង4ឯកកលថាណនហ្វីលចំណាប់ប្រយាករណ៍នៃការប្រកួតនោះក្រៅពីការសាទរក្របាល់ទីសោនាថ្ងៃទី7ក៏កាត់មានសកម្មភាពគួរឲ្យគោរពមួយផងដែរក្រុមអ្នកគំត្រទាំងលីវើពូលនិងមេនយូបានក្រោកឈរឡើងទៀតឯដៃសាទរនៅនាថ្ងៃទី7ដើម្បីបង្ហាញការរំលេចទុកសម្រាប់ក្រុមរសារបស់រ៉ូដោហើយបានបាត់បង់កូនប្រុសក្នុងផ្ទៃរបស់ជូជីណារូទីហ្ មកខាត់នេះថ្ងៃថ្ងៃនេះយ៉ាងណាខ្សែប្រយុទ្ធវ័យ37ឆ្នាំក៏បានបង្ហោះសារផ្ញើទៅកាន់អ្នកគ្រប់ត្រូលលីវភូលលើ Instagram បែបនេះ ពិភពតែមួយកីឡាករតែមួយគ្រូសាស្រ្តសកលតែមួយអូគុនអេនហ្វីលខ្ញុំនិងក្រុមបុរសសាពជាមិនអាចបំភ្លេចបានឡើយនៅពេលវេលដ៏គួរឲ្យគោរពមួយនេះគួររំលឹកដែរថាក្លឹបដឹកនាំដោយគ្រូថ្មី Erik ten Hag បានឡើងកំពុងឈរចំណាត់ថ្នាក់ទី6នៅតារាងដោយមាន54ពិន្ទុចាញ់3ពិន្ទុនិងនាំមុខមួយជុំធៀបនឹងក្រុម Tottenham 4ប្រកួតបន្ទាប់ដែលជាជំនួបបើកឆាកក្រោមកាលីបចំរបស់លីកជាតិការ Holland កំណត់ត្រូវទៅជួបក្លឹប Arsenal នៅចុងសប្តាហ៍ខាងមុខ អ្នកគមត្រូលជាច្រើនជាជែកថេនហែកនឹងអាចស្រោចស្រង់មេនយូឡើងវិញអ្នកគមត្រូលក្លឹប Manchester United ជាច្រើននៅบណ្ដាញសង្គមជាច្រើនមកបញ្ចេញមតិបែបជាជែកថាលោក Erik Ten Hag អ្នកចាត់ការក្រុមអាសក្រមថ្មីចាប់ប្រដៅកណ្ដាលខាងមុខនេះនឹងជួយស្រោចស្រង់ក្រុមនេះឡើងវិញបាទ Lokten Hack មានប្រវត្តិដឹកនាំជោគជ័យនៅអាសាក់ដោយតាំងពីដឹកនាំក្លឹបតាំងពីឆ្នាំ2017មកដឹកនាំសរុប210ប្រកួតឈ្នះ156ប្រកួតស្មើ25ប្រកួតនិងចាញ់29ប្រកួតលោកធ្លាប់ជួយក្លឹបឆ្នះលីកកម្ពុជា Holland <Sanly> 2ដងដាច់ឆាប់2ដងនិងដាច់ស៊ុបឆាប់1ដងដោយច្រើនតែប្រើប្រាស់តម្រងលេងឲ្យ4-3-3 តែពេលត្រូវបានតែងតាំងពី Menu ចាប់ពីរដូវកាថ្មីខាងមុខលោក Ten Hag ក៏បានបដិញ្ញាណនឹងជួយអភិវឌ្ឍកាយធំរងក្រុមនេះឲ្យស័ក្តិសមនឹងកែឈ្មោះផងដែរបើយោងតាមការចាប់ផ្សាយរបស់ Sky Sports បានដឹងថា Menu បានត្រៀមលុយប្រមាណ260លានដុល្លារដើម្បីឲ្យ Ten Hag ធ្វើការទិញដកកីឡាករសម្រាប់រដូវក្តៅខាងមុខ ចំណាប់អារម្មណ៍ដល់របស់គ្រូបង្គោលអាហ្សាក់រដូវកណ្ដាលខាងមុខនេះមេនយូមានការរឺរឿច្រើនដោយកីឡាកររហូតដល់ទៅ12នាក់នៅនោះនឹងអាចចាក់ចេញពីក្លឹបនេះតាមរយៈការបង្កតរានៅលោកចេញបិសាទតែប្រវត្តិដឹកនាំរបស់លោក Ten Hag លោកក៏ដូចជាមេនយូផ្តត្រៀមអ្នកចាត់ការថ្មីកំណែទំនរងក្រុមបែបនេះធ្វើឲ្យអ្នកគាំទ្រជាច្រើនជឿចែកលោកនឹងអាចស្រោចស្រង់ក្រុមនេះឲ្យប្រសើរឡើង អ្នកគមត្រូលស្រ័យស៊ូអេមបេមករៀនឬអត់ស្រាប់តែកាឡូសឆ្លោយចម្លោយភញផ្អើបែបនេះនៅការប្រកួតថ្ងៃមុនអតីតជើងចាស់លោករបបតូកាឡូសក៏បានមកទស្សនានៅឯកលៈឋានផ្ទាល់ផងដែរហើយក៏ស្រាប់តែមានក្រុមអ្នកគមត្រូលស្រ័យស៊ូបែបនេះថាតាគីលៀនអេមបេគេនៅបច្ចុប្បន្នរួមនៅក្លឹបរេម៉ាត្រីតឬអត់ ទីក្រុងប៉ូតចម្លែកគឺគីមីតណាអាចដឹងមុនឌូទេត្បិតអីសុផលភីកុងត្រារបស់កីឡាករបារាំងដែលសិស្សរយៈពេល2ខែទៀតមុនខ្លាចគេកីឡាករអត់តម្លៃខ្លួនក៏ឡងតើមានចចាមអារ៉ាមថាយុវជន23ឆ្នាំសម្រាប់ព្រមព្រៀងរួចរាល់ក្នុងការផ្ទេមកកាន់ក្លឹបអេស្ប៉ាញតែយ៉ាងណាខាងក្លឹប PSG ហាក់មិនបោះបង់ឱកាសក្នុងការតាមចចាកុងត្រាថ្មីតរិសសងាកមើលលោកកឡော့ជាអតីតខ្សែការពារនៅរៀលក្នុងចម្រេចជើងប្រេស៊ីលឯណេះមិនប៉ះិស័សក្នុងការឆ្លើយតបលោតសិ យេមជាច្បាស់ថាចំនួននេះក៏លោះកិដឹងមុនតាមរយៈថ្នាក់លើក្លឹបឬគ្រាន់តែលើកឡើងបែបណាលោយតែវាបានធ្វើអ្នកគ្រប់គ្រងនៃកលថាពុទ្ធជាញញឹមបាត់បង់ចិត្តគួររំលឹកថាអេមបេបេបានចូលជល់នៅក្លឹប PSG តាំងពីរយៈដដែលក្តាច់ឆ្នាំ2017បានសរុបស្ថិរៈតេបង្រាញ់ខ្លួន212ប្រគួតរកបានដតទៅ165គ្រាប់និងអាស៊ី63លើកតាមរយៈការបទេមកក្លឹបថ្មីខាងមុខគេរំពឹងផ្សេងពីខាងលើអាចទៅបានថ្លៃបុលកម្មមិនក្រោម Ram Sanero ក្នុងមួយសប្តាហ៍ឡើយប្រភេទកូននឹងកំណត់ចាប់ដៃគូសាការវាង Karim Benzema និង Real Sociedad Junior នៅតំបន់ប្រយុទ្ធដែលអាចជម្រុះលបបផតក្នុងដៃរបស់ Local Authority ជំនះចាត់ការ Barcelona ជំនះ Real Sociedad មិនប៉ះតែកចាញ់ Real Madrid 15ពិន្ទុដដ អេស៊ីបាសរណះបានជឈ្នះម្ចាស់ផ្ទះរ៉េសូសីដេតធ្លាប់ថាផលមួយដងសូន្យនៅថ្ងៃត្រីឆ្លងចូលថ្ងៃសាក់ទី22ខែវិសាដែលធ្វើឲ្យពួកគេឡើងមកជលីរៀងទី2ជាម្ដងសំណវិញជាមួយ63ពិន្ទុបន្តចាញ់កម្ពុជាតារាងឡាលីហ្ការគីរៀមអាត្រីតចំនួន15ពិន្ទុដដាលខ្សែប្រយុទ្ធអន្តរជាតិកាបងព្យេរ៉េអមេរិកអូបាមេយ៉ាងជាអ្នករកបានគ្រាប់បាល់ជាជំនះនៅថ្ងៃទី11ពីការប្រកួតទីបានសម្ដេចនឹងជាការរកបានជាជំនះមកវិញផងដែរក្រោយចាញ់ពីប្រកួតជួបគ្នាក្នុងដីក្រំទ្វ័យជើងរបស់ខាឌីសនិងអិនត្រាក់ហ្វ្រែងហ្វវឺត ចំណែកអារៀលសូស៊ីដេដវិញនៅតែបន្តប្រវត្តិលេខ1ក្នុងក្រុមនៅបាល់រដូវកាលពីការជួបគ្នា15លើកចុងក្រោយនេះក្រុមគ្រូបកម្មវិធីប្រកួតបុតពួកគេបន្តឈរនៅរៀងទី6ជាបណ្ដោះអាសន្ននៅក្រៅតំបន់កៅអី UEFA Champions League 6ពិន្ទុតែរយៈពេលពិន្ទុក្រៅនេះដែរបានធ្វើឲ្យក្រុមរបស់លោក Javier Arde ដែលតែឈរនៅរៀងទី2គណៈក្រុមកាពីជើងឯក Atletico Madrid ឆ្លាក់លេខ4បន្តដេញតាមពីក្រោយរៀង Madrid 15ពិន្ទុនៅពេលពួកគេសារ6ប្រកួតទៀតមកដណ្ដើមកា Credi <laughs> Madrid ត្រូវកាត់តែ4ពិន្ទុទៀតបំណក សន្តិប្រាំរបស់ពួកគេអនុកីឡាករមានរូបនេះទទួលបានសារគម្រាមបង្កប់ក្របបែកលេខក្នុងផ្ទះប្រធានក្រុមរបស់ Manchester United គឺកីឡាករ Harry Maguire ត្រូវបានបង្ខំចិត្តចាក់ជំរិតផ្ទះរបស់ខ្លួនភ្លាមភ្លាមបន្ទាប់ពីរូបគេទទួលបានសារគម្រាមមានការបង្កប់ក្របបែកលេខក្នុងផ្ទះជាការប៉ិន្នាក្រោយទទួលបានសារគម្រាមនោះកីឡាករជាអង់គ្លេសខាងលើក៏បានធានាមកកាន់ក្រុមប៉ូលីសដើម្បីធ្វើការលើរឿងនេះភ្លាមភ្លាមគណៈនៅក្នុងផ្ទះ Maguire នោះនៅជាមួយក្រុមដង្ងរបស់គេកញ្ញា Fern Hawkins នឹងកូនស្រី២នាក់ផងដែរបើយើងទៅតាមការចប់ផ្សាយរបស់កាសែតកេឡា The Sun បានលើកឡើងថាខ្វៃអឺមានការតសលិចខ្លាំងក្រោយទទួលបានសារកម្រីមួយនេះសម្រាប់ទីក្រុងប៉ូលីក៏បានចាត់ទូកករណីមួយនេះជារឿងធំផងដែរ Arsenal អត់ជတ်មិនស្ទើរទេ ក្រុម마티네스បញ្ជាក់ថាគេចង់ផ្ទេទៅលេងឲ្យក្លឹប PL2 នេះជាងកីឡាករកូនដៃធំរបស់ក្លឹបកំ pl ឹងធំ Arsenal ខ្សែបរយុទ្ធ Lateral Martinez ត្រូវបានគេរាយការណ៍ថាមានបំណងចង់ផ្ទេទៅចូលរួមជាមួយក្លឹប Premier League ពីនេះជាងនៅក្នុងទីផ្សារដោះដូរកីឡាករនេះລະດັບកណ្តាលនេះចាស់សម្ដែងកីឡាករវ័យ24ឆ្នាំដែលបច្ចុប្បន្នកំពុងប្រកបអាជីពជាមួយក្លឹប Inter Milan កំពុងតែបាក់ខ្លាជាមួយកីឡាករដែលបណ្ដាក្លឹបធំៗច្រើនចាប់អារម្មណ៍ចង់បានបំផត់នឹងមុនពីລະດັບកាល2022ពី2023ឈាន ហើយជាមួយគ្នានោះក្រុមបង្វាក់លោកមីកាអធេតាត្រូវបានគេយល់ថាកំពុងដាក់កុសដែរលើមួយថ្ងៃនេះដែលចង់ឲ្យអាសេណាល់ចောက်តម្លេខ៥នំយកមកកាន់ក្រុមស្របពេលក្លឹប Tottenham Hotspur និងក្លឹបអេស្ប៉ាញ Atletico Madrid ក៏បានបង្ហាញចំណងបារម្ភលើកាលៈកុសចិត្តអាសង្ទាននោះនេះផងដែរ តែ7យ៉ាងក៏ដោយយោងតាមប្រភពពី tothom.co website បានឲ្យហាងថាមានបំណងចង់ចូលរួមទៅជាមួយក្លឹបធំៗដូចកំពុងប្រកួតវាចេញពីដូចជា Manchester City, Liverpool, Barcelona, Real Madrid រីឯ Germanic បំណងដែល like ក្លឹប Inter ត្រូវបានគេជឿថាមានបំណងចង់រសាតុខ្សែប្រយុទ្ធឆ្នើមរបស់ពួកគេប៉ុន្តែប្រសិនបើមានសំណាផ្ដល់ជូនណាមួយដែលមានចំនួន80លានអឺរ៉ូឬប្រមាណ67,4លានប៉ោនដល់ពួកគេក៏នៅមិនស្ទាក់ស្ទើរក្នុងការអនុញ្ញាតឲ្យកីឡាកររូបនេះចាក់ចេញទៅនោះឡើយ។ លើមេនញូតែងតាំងថេនហេកភ្លាមសប្តាហ៍នេះបានបោះពាក្យដាស់เตือนទៅអ្នកគ្រប់គ្រងថាលោកវេរ៉ូនីដែលជាវិរៈបរិសុទ្ធរបស់ក្លឹបយោធា Manchester United បានផ្សាយសារដាស់เตือนទៅកាន់អ្នកគ្រប់គ្រងក្លឹបនេះបន្ទាប់ពីលោក Erik Ten Hag ត្រូវបានតែងតាំងជាគ្រូបង្វឹកថ្មី ក្រុមថាក់ដែលបច្ចុប្បន្នកំពុងដឹកនាំក្លឹបអាសាបានយល់ព្រមចុះក ontract 3ឆ្នាំជាមួយក្លឹបហើយនឹងក្លាយជាគ្រូបង្វឹករបស់ម៉េនយូពេញចិត្តនៅដ라운ដការក្រោយនេះហើយដែលលោករូនីបានដាក់ទីនទៅអ្នកគាំទ្រវិស័យកីឡាឲ្យជឿទុកចិត្តលើគ្រូបង្វឹកដើម្បីរស់រើនិងក៏សាងកម្លាំងវិញផងស្រាប់តែដែលម៉េនយូឆ្នេះបានតែពេល3 ក្រៅពី Select Focusion ចូលនេះក្នុងឆ្នាំ2013រូនីបានបញ្ញាសាដាស់ទីនតអ្នកគ្រប់គ្រងមេនយូថាប៉ុន្តែវិជាការងារមុនដល់ថុំសម្បើវាល្អដែលបានឃើញក្លឹបនេះមានអ្នកគ្រប់គ្រងត្រឹមត្រូវមើលតែដូចជាក្លឹបនឹងផ្ដោតពីពលាដល់គេនេះបើយោងតាមអវ័យដែលខ្ញុំមើលឃើញខ្ញុំច្បាស់ក្នុងចិត្តថាពូកគេនឹងអនុញ្ញាតឲ្យគេកសាងក្រុមឡើងវិញព្រោះនោះគឺត្រូវតែកាត់ឡាវចចាំបាច់ខ្ញុំគិតថាអ្នកគ្រប់គ្រងត្រឹមតែមានភាពអត់ធ្មត់ជាមួយនឹងរឿងនេះព្រោះវានឹងមិនផ្លាស់ប្ដូរក្នុងរយៈពេលមួយយប់ឡើយឬក៏ល ដូច្នេះអ្នកគមត្រូលត្រូវតែអត់ທំត់ឲ្យពួកគេបានឃើញពីរំលងនៅកីឡាកោទាំងអស់ចូលរួមធ្វើការដើម្បីឲ្យមួយនេះដោយមានទស្សនៈប្រជែងយកពីនៅក្នុងរយៈពេល3ខែខាងមុខខ្ញុំគិតថាអ្នកគមត្រូលយូណៃតេតត្រូវតែទទួលយកការពិតឲ្យខ្ញុំច្បាស់ថាក្លឹបនឹងសង្ឃឹមបែបមួយដូចគ្នាខ្ញុំគិតថាវានឹងជាដំណឹងដែលល្អមួយថ្ងៃនេះសម្រាប់អ្នកគមត្រូលមេនឆេស្ទើយូណៃតេតជូបិនទូដាក់កោដៅលើគ្រូបង្វឹកឆ្នាំនៃភីអេសជីរូបនេះរួចស្រេចឲ្យបើសិនលោកអាឡេគ្រីផ្ទេរទៅភីអ ល <Nee liksomality> <Nee> like ោកទីផ្សារដោកីឡាករកម្ពុជាបាទដូចជាកីឡាករកំពូលកំពូលដូចជាអេមរ៉េប៉េហាឡង់ដេបាឡានិងផកបាត្របាក់គេឃើញលើកយកបុកនយោបាយច្រើនក៏ដោយប៉ុន្តែសន្តិភាពរបស់អ្នកចាត់ការក្រុមមួយចំនួនក៏អាចនិងមានការផ្លាប់ដោនៅលើក្តារខាងមុខនេះផងដែរចេះស្ដែងដូចជាគ្រូបង្វឹកលោកမូរីសៀអូប៉ាជីតេណូកណະអនាគតរបស់គាត់ជាមួយក្រុមណេមបារាំងប៉ារីសសង់ហ្សេម៉ែននៅតែបន្តដឹងច្បាស់ថាតើគាត់នៅតែបន្តដឹកនាំក្រុមលីកអង្គនេះទៀតឬអត់នៅទីឡើយ បន្ទាប់យ៉ាងណាបង្ហាញច្រើនត្រូវបានគេលឹកយកមកនិយាយទីក្នុងប្រមាណសពាដាថ្មីនេះជំវិញការមកចំនួនណៃដែលបានຈັດកាសេចក្តីអសង្ទិនកណៈបយងតាមការចប់ផ្សាយពី Sport Media Set បានរីកាថា PSG កំពុងតែដាក់កូនដ៏ធំទៅលើអ្នកຈັດកាក្រុមជិមបន្ទូបច្ចុប្បន្ននៅលោក Massimo Allegri ផងដែរ បន្ទាប់ដល់បាត់តាមប្រពខងលើបានអង្អងទៀតថាប៉ះសិនបើលោកអាឡេគ្រីសមាជិកផ្ទះទីតាំងក្លឹបបារាំងនៅក្លឹបជុំតូក៏នឹងអាចនាំយកលោកអេនតូនីញ៉ូកង់តេត្រឡប់មកកាន់ក្លឹបវិញស្របពេលគ្រូបង្វឹកជេតលីរូបនេះកំពុងដឹកនាំក្រុមទៅទាំងក្រុម Hotspur គួរឲ្យដឹងថាលោកកង់តេមានកងតារាជាមួយក្លឹប Premier League រហូតដល់ឆ្នាំ2023តែទោះបីជាយ៉ាងណាក៏ដោយគាត់ប្រហែលជាមិនបដិសេធចំពោះការវិលត្រឡប់ទៅកាន់អតីតក្លឹបដែលគាត់ធ្លាប់បានដឹកនាំនៅចន្លោះឆ្នាំ2011